ចាជំរាបសួរពុកម៉ែបងប្អូនជួបជាមួយខ្ញុំទៀតហើយថ្ងៃនេះខ្ញុំចែករំលែកពីរបៀបស្លសម្លកកូរចាសម្លកកូរនេះគឺជាសម្លរបស់ខ្មែរយើងអាចថាសម្លនេះគឺមានរសជាតិឆ្ងាញ់ណាស់បងប្អូនយើងប្រើជាមួយនឹងបន្លែច្រើនចាហើយរបៀបនៃការធ្វើរបស់នាងខ្ញុំគឺខ្ញុំដាក់ខ្ទះហើយដាក់ខ្លាញ់ឲ្យក្តៅបន្ទាប់មកគឺដាក់គ្រឿងដែលយើងបុករួចទេបងប្អូនចាខ្ញុំមានរំដេងស្លឹកក្រូចសើចសម្រាប់ស្លឹកក្រូចសើចខ្ញុំហាន់ឲ្យល្អិតៗទៅបងប្អូនចាហើយបន្ទាប់មកយើងលីងគ្រឿងហ្នឹងទាំងអស់ហ្នឹងបញ្ចូលគ្នាទៅរៀងឈ្ងុយបន្តិចគឺយើងដាក់ប្រហុកចូលបងប្អូនចាប្រហុកយើងដាក់មកល្មមបានទេបងប្អូនកុំឲ្យវាប្រៃពេកចឹងណាដោយសារយើងនឹងដាក់គ្រឿងផ្សំផ្សេងទៀតចាដាក់ប្រហុកចូលរួចហើយយើងកូរវាឲ្យរៀងឈ្ងុយទៅបន្ទាប់មកដាក់សាច់ចូលបងប្អូនចាខ្ញុំស្លជាមួយនឹងសាច់ជ្រូកប៉ុន្តែសម្រាប់កកូរស្លជាមួយត្រីដូចជាត្រីអណ្ដែងក៏រសជាតិឆ្ងាញ់ដែរបងប្អូនតែដោយសារតែខ្ញុំរកត្រីអណ្ដែងអត់បានអញ្ចឹងទៅខ្ញុំក៏ស្លជាមួយសាច់ជ្រូកទៅចាសម្រាប់គ្រឿងផ្សំគឺដាក់ប៊ីចេងមួយចុងស្លាបព្រាស្ករសកន្លះស្លាបព្រាទឹកប្រេងខ្យងបន្តិចផងដែរបងប្អូនចាសម្រាប់សម្លកកូរគឺខ្ញុំចូលចិត្តដាក់ទឹកប្រេងខ្យងដែរបងប្អូនចាតោះមកយើងកូរវាឲ្យសព្វគ្រឿងហើយយើងដាក់បន្លែចូលបងប្អូនចានេះគឺជាបន្លែដែលខ្ញុំទិញមកពីផ្សារទេបងប្អូនចាគឺគេចិត្តលាយឲ្យស្រេចបែបនេះចាបន្ទាប់យើងកូរវាឲ្យសព្វហើយដាក់ទឹកចូលបងប្អូនចាដាក់ទឹកមកល្មមបានហើយដាក់ទឹកច្រើនពេលសម្រាប់កកូរគឺត្រូវការរៀងខាប់បន្តិចដែរបងប្អូននេះគឺខ្ញុំអាចដាក់រៀងទឹករៀងច្រើនបន្តិចដែរហើយបងប្អូនចាតែរៀងជ្រុលដៃហើយចាសម្រាប់សម្លកកូរគឺយើងស្លគំរាវបងប្អូនរៀងគប់មុំទៅឆ្ងាញ់ចាបន្ទាប់មកគឺយើងដាក់អង្ករលីងចូលសម្រាប់អង្ករលីងពេលសម្លកកូរយើងស្លដាក់អង្ករលីងដែលយើងបានកិនភ្លាមណាបងប្អូនចាមានរសជាតិឈ្ងុយចាដាក់អង្ករលីងរួចហើយគឺយើងដាក់បន្លែខៀវបងប្អូនសម្រាប់បន្លែខៀវគឺយើងដាក់ចុងក្រោយគេបងប្អូនយើងដាក់រួចហើយគឺយើងបិទភ្លើងតែម្ដង